គុំបន្តលរិដៀមមកការផ្សាយព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃទៅពេលរសៀលនេះពីទូរទស្សន៍ BTV ប당ព័ត៌មានសេដ្ឋកិច្ចជាដំបូងលោកលាអំពីក្រុមហ៊ុនទូតឌាត់ Digital Visa មានបំឌងចောက်អភិវឌ្ឍវិស័យប្រតិកម្មអេលិកត្រូនិកនិងសេដ្ឋកិច្ច Digital នៅកម្ពុជានៅក្នុងជំនួបជាមួយនឹងអាយ៉ាដាំប៉ានសុស័ករដ្ឋមន្ត្រីក្រសួងប្រតិកម្មកាលពីរសៀលថ្ងៃ16មិថុនា2023នេះលោក Kris Clark រដ្ឋធានប័នប្រចាំអាស៊ីប៉ាស៊ីហ្វិករបស់ក្រុមហ៊ុន Visa ដោយមួយឃើញនៅសកលានុពលរបស់កម្ពុជាក៏ដូចជាការប្រឹងប្រែងរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាដែលបានបដិញ្ញាចិត្តក្នុងការបន្តថែរក្សាស្ថិរភាពនយោបាយវិបលរភាពនិងស្ថានភាពម៉ាក្រូសេដ្ឋកិច្ចនៅក្នុងឱកាសនោះអគ្គនាយករដ្ឋមន្ត្រីបានជម្រាបជូនពីថាវិបត្តិ COVID-19 បានបង្កកើតកលានុវត្តភាពដែលជួយជំរុញបញ្ហាឌីជីថលខ្លាំងនៅកម្ពុជា ជាពិសេសការទូតតតាមឌីជីថលនិងវិវត្តទៅរកការទូតដោយគ្មានទំនាក់ទំនោ។បន្តតាមពីនេះដើម្បីបំរើសេវាកម្មឲ្យខិតខំកៀកទៅចិត្តវិរជ្ជកោបង្កើនភាពងាយស្រួលការបន្តថយការចំណាយនិងពេលវេលាចូលបញ្ជីប្រជាកម្មរាជរដ្ឋាភិបាលបានប្រកាសដាក់ឲ្យប្រាជ្ញលើថ្នាក់ផ្លាស់ប្ដូរតុលាការកម្ពុជា។អាយ៉រំថាឆ្នាំ2022ថ្នាក់ផ្លាស់ប្ដូរតុលាការកម្ពុជាត្រូវបានប្រកាសទទួលជ័យលិខិត ពីកម្មវិធីពីអនុវត្តអនាគតរដ្ឋាភិបាលដែលមានកម្រោងចូលរួមប្រកួតប្រជែងចំនួន150នៅមក252ប្រទេសសម្រាប់កម្មវិធីតັ້ງមូលនេះគឺជាមុខការភិបថ្មីមួយទៀតរបស់កម្ពុជាលើឆាកអន្តរជាតិនិងជាកលានុវត្តភាពក្នុងការប្រើប្រាស់ដៃបច្ចេកវិទ្យាឌីជីថលក្នុងការធ្វើទំនើបកម្មរដ្ឋាភិបាលរបស់ខ្លួនដោយនៅក្រៅមុខលុបសុខសន្តិភាពកម្ពុជាកំពុងបោះចំហៀងឈ្មោះទៅការកសាងសេដ្ឋកិច្ចនិងសង្គមឌីជីថលមួយរស់រវើកព្រមទាំងប្រកបដោយបរិយាប័ន្ន រដ្ឋមន្ត្រីបានសរស័ក្តិបានຈັດតតុកថាការចូលរួមរបស់ក្រមហ៊ុនវីសាលើវិស័យទូតតាមប្រព័ន្ធអេលិកត្រូនិកនៅកម្ពុជារួមចំណែកយ៉ាងសំខាន់ជាមួយរដ្ឋាភិបាលនៃអង្គការផ្សេងៗទៀតក្នុងការបណ្ដំបណ្ដាលជំនេះដឹងហើយវត្ថុដល់ប្រជាជនកម្ពុជា។